ការប្រកោថ្នាក់បរិញ្ញាបត្រនៅសាកលវិទ្យាល័យអាមេរិកាំងភ្នំពេញចំនួន100កន្លែងឆ្នាំសិក្សា2023-2024 គណៈកម្មាធិការអហារូបករណ៍សិស្សនិស្សិតក្រីក្រសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតេប្រិតបណ្ឌិតប្រកាសផ្តល់អាហារូបករណ៍សិក្សានៅសាកលវិទ្យាល័យអាមេរិកខាងភ្នំពេញဌនាការបរិញ្ញាបត្រសម្រាប់ឆ្នាំសិក្សា2023-2024ចំនួន100កន្លែងអាហារូបករណ៍នេះផ្តល់ជូនការសិក្សាជំនាញបច្ចេកវិទ្យាឌីជីថលជំនាញបច្ចេកវិទ្យាត្រកិមាណីគមនៅបរមានជំនាញសន្តិសុខไซប៊ើជំនាញការអភិវឌ្ឍ software និងជំនាញហេដ្ឋារចនាសម្ព័ន្ធឌីជីថលលេខានសម្រាប់បេក្ខជនបាន piece ស្នើសុំចូលរួមប្រឡងជាបេក្ខជនដែលប្រឡងជាប់សញ្ញាបត្រមួយ សិក្សាទុតិយភូមិឆ្នាំ2022-2023ដោយទទួលបាននិទ្ទេស A, B ឬ C ពលមេនជាសិស្សនិស្សិតដែលបានចុះឈ្មោះចូលសិក្សាឬកំពុងសិក្សានៅសាកលវិទ្យាល័យអាមេរិកភ្នំពេញមានឆន្ទៈប៉ិទ្ធប្រកាសក្នុងការបន្តការសិក្សារៀនសូត្រជាមួយគ្នានេះសិស្សត្រូវគោរពតាមការណែនាំនិងព្រមទទួលយកលក្ខខណ្ឌដែលមានចែងរបស់គណៈកម្មាធិការអាហាររបកសិស្សនិស្សិតក្រៃក្រោសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្តេចកតេប្រិទ្ធបណ្ឌិតក៏ដូចជាសាកលវិទ្យាល័យអាមេរិកភ្នំពេញផងដែរ លក្ខណៈនៃការជ្រើសរើសនឹងទទួលពាក្យត្រូវបានបែងចែកជាបីដំណាក់កាលដោយដំណាក់កាលទី1បេក្ខជនត្រូវដាក់ពាក្យស្នើសុំប្រឡងតាមរយៈ website របស់សាឡាដំណាក់កាលទី2បេក្ខជនត្រូវបំពេញឯកសារចុះឈ្មោះនិងភ្ជាប់ជូនឯកសារពាក់ព័ន្ធផ្សេងៗទៀតតាមរយៈ email និងតាមការណែនាំរបស់សាកលវិទ្យាល័យសម្រាប់ដំណាក់កាលទី3បេក្ខជនត្រូវឆ្លងកាត់ការប្រឡងដូចជា សម្រាប់សិស្សនិទ្ទេស A ត្រូវប្រឡងមុខវិជ្ជាភាសាអង់គ្លេសរយៈពេល3ម៉ោងសម្រាប់សិស្សនិទ្ទេស B និង C ត្រូវប្រឡងភាសាអង់គ្លេសរយៈពេល3ម៉ោងគណិតវិទ្យាជាភាសាខ្មែររយៈពេល1ម៉ោងនិងរូបវិទ្យាជាភាសាខ្មែររយៈពេល1ម៉ោងជាមួយគ្នានេះគណៈកម្មាធិការអាហារូបករណ៍នឹងធ្វើការលើកលែងលើការប្រឡងភាសាអង់គ្លេសចំពោះសិស្សដែលមានក៏ដូចជាភ្ជាប់ជាមួយនឹងឯកសារមានសុពលភាពបញ្ជាក់ភាសាអង់គ្លេស IELTS ចាប់ពី6.0ឡើងទៅឬទៅផលចាប់ពី79ឡើងទៅបេក្ខជនអាចទៅដាក់ពាក្យស្នើសុំប្រឡងនៅសាកលវិទ្យាល័យអាមេរិកកាំងភ្នំពេញដែលមានអាសយដ្ឋានអគារលេខ 278H ផ្លូវ201អភូមិក្រៅគោសង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌឫស្សីកាវរាជធានីភ្នំពេញពាក្យស្នើសុំប្រឡងនឹងបើកទទួលចាប់ពីថ្ងៃទី11ខែធ្នូឆ្នាំ2023ដល់ថ្ងៃទី22ខែធ្នូឆ្នាំ2023រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសប្តាហ៍ចាប់ពីម៉ោង8ដល់5ល្ងាចនិងថ្ងៃសៅរ៍ចាប់ពីម៉ោង8ព្រឹក អមង្ង12ថ្ងៃត្រង់